ហើយនេះគឺជាផ្ទះអាតួថ្ងៃនេះគេនាំមិត្តភក្តិគេមកលេងផ្ទះហើយផ្ទះនេះទិញតាំងពីអាតួនៅតូចថ្ងៃនេះមិត្តភក្តិគេមកលេងលើសួរយោបល់អឺអាប្អូនពៅវិញអឺនេះភ្លើងអឺកូនមានកូនមានអារម្មណ៍យ៉ាងម៉េចដែរ មានអារម្មណ៍ធម្មតា ហឹមអត់រំភើបជំនួសបងឯង អត់ថង តែបើមិនរំភើប មែនទេអូនហង ជរឿងស្នេហាជូនពរថាម៉េចសង្សារវា ជូនពរថាឲ្យវាធ្វើអីធ្វើទៅ មើលនិយាយហ៎ និយាយតាមត្រង់បងប្អូនរាល់ថ្ងៃនេះខំប្រឹងរកស៊ីនេះគឺថាដើម្បីទុកចែកឲ្យតកូនបងប្អូនអើយបាទរាល់ថ្ងៃនេះបើសិនជាអត់កូនវិញមិនដឹងថាប្រឹងរកដើម្បីអីគាត់តែចង់ប្រាប់តកូនថាឪពុកម្ដាយរៀបចំឲ្យប៉ុណ្្នឹងហើយឲ្យរៀនឲ្យសូត្របានប៉ុណ្្នឹងហើយបើធំឡើងមិនចេះរកស៊ីចិញ្ចឹមខ្លួនឯងទៀតក៏អត់ទៅព្រោះអីកាលខ្ញុំនៅក្មេងអត់មានអីទេបងប្អូនអើយបាទការហើយបាទប្តីធ្វើសំណងមួយថ្ងៃ10000ប្រពន្ធធ្វើការរោងចក្រមួយខែ60រៀលប៉ុន្តែអាចសន្សំលុយទិញម៉ូតូបានជិះហើយអាចជួយដល់ឪពុកម្ដាយនៅស្រុកទៀតបាទហើយនេះគឺជាផ្ទះអាតួថ្ងៃនេះគេនាំមិត្តភក្តិគេមកលេងផ្ទះហើយផ្ទះនេះទិញតាំងពីអាតួនៅតូចថ្ងៃនេះមិត្តភក្តិគេមកលេងលើសួរយោបល់អឺអាប្អូនពៅវិញអឺនេះភ្លើងអឺកូនមានកូនមានអារម្មណ៍យ៉ាងម៉េចដែរ មានអារម្មណ៍ធម្មតា ហឹមអត់រំភើបជំនួសបងឯង អត់ថង តែបើមិនរំភើប មែនទេអូនហង អឺឥឡូវមានអីជូនពរបងតួពេលមានផ្ទះថ្មីចឹងពេលមកនៅផ្ទះថ្មីជូនពរមិនខ្លះ អឺ ងើបមកឡើង ជូនពរអាតួនៅផ្ទះនេះហឹកកបាយ ជរឿងស្នេហាជូនពរថាម៉េចសង្សារវា ជូនពរថាឲ្យវាធ្វើអីធ្វើទៅ ហើយសម័យនេះមកកាន់តែងាយស្រួលសម្រាប់បងប្អូនដែលមិនទាន់មានផ្ទះនៅណាឲ្យតែបងប្អូនមានការងារធ្វើមានចំណូលច្បាស់លាស់មិនបាច់មានលុយគ្រប់ទេក៏អាចទិញផ្ទះបាននៅដែរតាមរយៈការខ្ចីលុយធនាគារឬក៏បង់រំលោះជាមួយធនាគារហើយខ្ញុំសូមប្រាប់ដំណឹងល្អមួយបាទសម្រាប់បងប្អូនដែលមានបំណងចង់ស្នើប្រាក់កម្ចីទិញផ្ទះថ្មីបងប្អូនណាខ្ញុំសូមណែនាំបងប្អូនអំពី promotion ពិសេសដែលមិនធ្លាប់មានរបស់ធនាគារ DGB ចាប់ពីថ្ងៃនេះតទៅរហូតដល់ខែ11ចុងឆ្នាំ2025បងប្អូននឹងទទួលបាននូវលក្ខខណ្ឌពិសេសពិសេសដែលមិនធ្លាប់មានដូចជាបងប្អូនអាចខ្ចីបានរហូតដល់1លានដុល្លារអត្រាការប្រាក់ត្រឹមតែ7.89%អាចខ្ចីបានរហូតដល់80%នៃតម្លៃគេហដ្ឋានហើយអត់គិតថ្លៃកម្រៃជើងសារហើយក៏អាចខ្ចីបានរយៈពេលវែងរហូតដល់25ឆ្នាំឯណោះបាទព័ត៌មានលម្អិតបងប្អូនអាចចូលមើលបាននៅក្នុង page បាទធនាគារ DGB ហើយអរគុណបងប្អូនអរគ្នាបាទសម្រាប់ការតាមដានទស្សនាវីដេអូនេះចុងក្រោយជូនពរកូនបាទសូមមានសុខភាពល្អបាទរៀនបកកាយអនាគតទៅកូនជួបនឹងល្អល្អសាងសុភមង្គលបាទស្រឡាញ់គ្នារហូតបង្កើតកូនកើតចៅទុកឲ្យប៉ាបាទអរគុណច្រើនបាទ។